សូមជម្រាបសួរពុកម៉ែបងប្អូននៅពេលនេះខ្ញុំបាទសូមលើកយកតម្រុយឆ្នោតវៀតណាមម៉ោង1:30នាទីម៉ោង4:30នាទីម៉ោង6:30នាទីថ្ងៃទី15ខែមីនាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនមុននឹងចូលដល់តម្រុយឆ្នោតខ្ញុំបាទសូមលើកយកតម្រុយឆ្នោតដែលបានឲ្យកាលពីម្សិលមិញដើម្បីមកផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង4:30នាទីហើយនិងម៉ោង6:30នាទីតម្រុយដែលខ្ញុំបាទបានឲ្យកាលពីម្សិលមិញគឺមានលេខ03 30គុត23 16លេខអស់មានពីរខ្ទង់គឺអស់ខ្ទង់0ហើយនិងអស់ខ្ទង់30បន្ទាប់មកទៀតនេះខ្ញុំបាទនឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង1:30នាទីគឺយើងត្រូវបានប៉ុស្ A គឺ03គឺត្រូវចំតម្រុយតែម្ដងបន្តមកទៀតគឺយើងត្រូវបានប៉ុស្ C គឺ39គឺត្រូវលេខអុសសរុបម៉ោង1:30នាទីគឺយើងត្រូវបាន2គ្រាប់បន្តមកទៀតនេះខ្ញុំបាទនឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង4:30នាទីម៉ោង4:30នាទីគឺយើងត្រូវបានប៉ុស្ហូគឺ11គឺត្រូវជោគទង់បន្តមកទៀតគឺយើងត្រូវបានប៉ុស្ A គឺ11ដូចគ្នាគឺត្រូវជោគទង់បន្តមកទៀតគឺយើងត្រូវបានប៉ុស្ B គឺ35ត្រូវលេខអុសបន្តមកទៀតគឺយើងត្រូវបានប៉ុស្ C គឺ12ត្រូវចូលខ្ទង់បន្តមកទៀតគឺយើងត្រូវបានប៉ុស្ D គឺ32គឺត្រូវលេខអុសសរុបម៉ោង4:30នាទីគឺយើងត្រូវបាន5គ្រាប់បន្តមកទៀតនេះខ្ញុំបាននឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង6:30នាទីម៉ោង6:30នាទីគឺយើងត្រូវបានប៉ុស្ A គឺ02ត្រូវលេខអុសសរុបម៉ោង6:30នាទីគឺយើងត្រូវបានមួយគ្រាប់បន្តមកទៀតនេះខ្ញុំបាននឹងលើកយកតម្រុយសម្រាប់ថ្ងៃទី15ខែមីនាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនដើម្បីចាក់ផ្សងសំណាងតម្រុយដែលបានឲ្យគឺមានលេខ35 48 11 67លេខអុសមានពីរខ្ទង់គឺអុសខ្ទង់10ហើយនិងអុសខ្ទង់40សូមពុកម៉ែបងប្អូនជួយចុច Subscribe ហើយនិងសញ្ញាមេដៃជាសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបាទបានចេញជារៀងរាល់ថ្ងៃសូមជូនពរសូមឲ្យពុកម៉ែបងប្អូនមានសំណាងល្អគ្រប់គ្រប់ក្រុមគ្រួសារបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អ្វីមួយចង់សាកសួរឬក៏ផ្ដល់យោបល់សូម comment នៅខាងក្រោមសូមអភ័យទោសចំពោះការខុសឆ្គងដោយអចេតនាណាមួយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។